បាទអញ្ញាតគ្រប់ស្រួលប្រិយមិត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេកអភិសរយុទ្ធហើយបាទសំឡេងនៃអត្តបទដកស្រង់ខ្លីៗចំណុចទី២មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី១គួរឲ្យសង្កេតណាស់មួយគ្រួសារ៤នាក់ស្លាប់ទាំងអស់សល់តែកូនតូចម្នាក់រងរបួសធ្ងន់ធ្ងរគណៈពេលនេះលើកដំណឹងថា ការអនុវត្តច្បាប់មិនប្រក្រតីទៀតបើប្រិយមិត្តនេះគឺតាក់ទងនឹងករណីដ៏គួរឲ្យតក់ស្លុតនិងរន្ធត់ចិត្តជាទីបំពេកដែលក្រុមគ្រួសារមួយគ្រួសារដីតាក់ប្រពន្ធភរិយាកូនកូនបានទៅលេងស្រុកកំណើតបែរជាជួបរឿងរ៉ាវបែបនេះឬថាការអនុវត្តច្បាប់បាទអត់ត្រឹមត្រូវទៅទៀតបាទអត់ប្រក្រតីណាបាទគ្រាន់តែសំណងឲ្យរួចខ្លួនក៏យ៉ាងណាទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី២ត្រូវគ្នាវិញហើយឬយ៉ាងណាក្រោយសារផុសរូបចាស់
bong. A bring mat ban to snack no root tot hay and then sang sokhim. Dai kis call tha che dara sam dai srai bai kmeik ma nea. Tu bai che ban me mai kon moi kapat men. Tai sokhim ban dai ta rea sa sam ra ba sra sa at. But she went to the house. But the name of the chaparam crowd be Sir Pahrucha, Bachimuni Jerm. That's right near Wing Rico Yangna. But you pray that Jerm, Madame Dadlum at night at the bottom beneath the tongue. Go out and wait now, but through sap, but net slapping off. So tie gone to net around the postman knoll. Can I delude them down tack and watch a bapman proc like it? Just out in the camp, cruise natural job mooy, dive but she clap sha, clangna. Can I cruise out mooy means my jack pramne. ត្រូវស្លាប់ឪពុកម្ដាយនិងកូនអស់4នាក់នៅសល់តែកូនតូចអាយុ២ខួបតែប៉ុណ្ណោះកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យគន្ធពោផាមិនទាន់ដឹងខ្លួននៅឡើយទេករណីគ្រោះថ្នាក់ចរាចរណ៍ដល់ទន្លេបានកើតឡើងរវាងរថយន្តធន់ធំបុកគ្នាជាមួយនឹងម៉ូតូកាលពីវេលាម៉ោង10និង30នាទីព្រឹកថ្ងៃទី4ខែធ្នូឆ្នាំ2007ស្ថិតនៅលើកំណាត់ផ្លូវជាតិលេខ11ត្រង់ចំណុចកែងច្រមុះជ្រូកភូមិចិត្ត3ឃុំទួលសុភីស្រុកអូរ
បាទដល់ប្រពន្ធនិងកូនកូនទៅលេងស្រុកកំណើតទៅលេងឪពុកនិងជីតាបាទបែរជាជួបគ្រូអកុសលបាទស្លាប់បាត់បង់ជីវិតទាំងគ្រួសារបែបនេះហើយនៅសល់កូនតូចម្នាក់អាយុ២ខែបាទមិនដឹងថាយ៉ាងណាសង្ឃឹមថាសមាជិកនឹងចាត់វិធានការក៏ដូចជាអនុវត្តឲ្យបានត្រឹមត្រូវអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទមួយទៀតត្រូវគ្នាវិញហើយឬយ៉ាងណាក្រោយចាប់ផុសរូបចាស់ជាមួយអ្នកជើម សេងសុខឃឹមពោលពាក្យថាព្រោះតែស្រឡាញ់អូនហ៊ានលះបង់ប្រិមិត្តជាច្រើនបានជួយបំមើលហើយថាស្នេហាឬបោះលោកសុខមេសាហើយនេះជើមជាមួយនឹងអ្នកមេម៉ាយកូនមួយរូបស្រស់គឺអ្នកនាងសេងសុខឃឹមបានដើរដល់ផ្លូវបំបែកហើយក្រោយពីខំសាងស្នេហាជាមួយគ្នាអរិយាពេលប្រមាណជាង1ឆ្នាំមកហើយនោះចំពោះការបែកបាក់នោះត្រូវបានគេដឹងថាអ្នកនាងសេងសុខឃឹមបានបច្ចាក់ថានៅសោកសៅគេចង់បែក ខត់គេមិនស្ដាប់អ្នកនាងក៏បណ្ដាច់បណ្ដោយតែម្ដងទៅតាមរយៈការបង្ហោះសារក្រោយៗទៀតបែកភ្លាមនោះអ្នកនាងសេងសុខឹមមិនដាច់អាល័យពីអ្នកជើមនោះទេដោយសូម្បីតែកូនរបស់នាងក៏ធ្លាប់សួររកអតីតតារាកំប្លែងដល់ល្បីឈ្មោះរូបនេះដែរអ្វីដែលកាន់តែចាប់អារម្មណ៍ទៀតនោះក្រោយចែកផ្លូវគ្នាជាង3ខែស្រាប់តែថ្មីៗនេះអ្នកនាងសេងសុខឹមបានផ្សាយវីដេអូបទចម្រៀងចាស់ជាមួយនឹងអ្នកជើមអមដោយ Caption ថាញ្ញាដែលយើងជួបគ្ម
ក្រោយមកទៀតអ្នកនាងបានបង្ហោះរូបថតរបស់ខ្លួនជាច្រើនសន្លឹកហើយបានបញ្ជាក់ពីអត្តន័យស្នេហាបឋាព្រោះតែស្រឡាញ់អូនហ៊ានលះបង់គ្រប់យ៉ាងអូននឹងក្លាហានកំដរបងដោះថ្ងៃស្លាប់ទោះពេលវេលានៅក្បែរគ្នាមានយមមានសោចមានឈឺចាប់ មានកំណត់គ្រួសារតែក្តីស្រឡាញ់យើងមិនដែលប្រែប្រួលនោះទេគ្មានអ្នកណាចំនួនបានឡើយទើបជាស្នេហាពិតតាមយ៉ាងនេះអ្នកគ្រប់គ្រងមួយចំនួនយល់ថាពួកគេទាំងពីរអ្នកត្រូវរើគ្នាវិញក៏ខមមិនសួរនឹងចូលរួមអបអរសាទរថាត្រូវគ្នាវិញហើយមែនអាយដលត្រូវគ្នាវិញហើយចាយល្អម្យ៉ាងដែរត្រូវគ្នាបាត់អញ្ចឹងត្រូវរើគ្នាវិញហើយចូលរួមអបអរសាទរផងអាយដលបាទប្រិមិត្តនេះគេតាក់ទងនឹងការចាប់អារម្មណ៍ទៅលើ បាទអ្នកនាងសេងសុខគឹមបាទស្រាប់តែថ្មីថ្មីនេះបានបង្ហោះនៅរូបថតបាទភាពចាស់ជាមួយនាយចឺមដែលអ្នកគ្រប់គ្រងសង្ស័យថាអ្នកទាំងពីរបាទត្រូវរែកគ្នាណាក្រោយបែកបាក់អរិយៈពេលកន្លងទៅអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះ